ត្រជាតេជោហ្នឹង គឺយើងមានគោលដៅពីរធំ។ ទី1 យើងចង់ធ្វើពលានយន្តហោះតេជោយើងនេះឲ្យក្លាយទៅជា passenger hub។ ទី2 យើងចង់រៀបចំហ្នឹងដើម្បីសម្ឡើងអឺ cargo hub។ អញ្ចឹងទេ ពីរហ្នឹងគឺជាកត្តាធំជាអនាគតដែលយើងកំពុងតែឈានទៅ។ អញ្ចឹងទេ យើងចាប់ផ្ដើមពីតូចទៅធំ តែអផែនការយើងមានហើយណា តើយើងត្រូវធ្វើយ៉ាងម៉េច រួមគ្នាយ៉ាងម៉េចដើម្បីធ្វើវាទូចទៅធំហ្នឹង គឺយើងពីរចម្បងហ្នឹង បាទ។ ទី1នោះ គឺខ្ញុំលើកឡើងមកពីរឿង passenger hub។ passenger hub ហ្នឹងមានន័យថាម៉េច? មានន័យថាយើងនឹងធ្វើអឺពលានយន្តហោះតេជោយើងនឹងក្លាយទៅជាតំបន់មួយនឹងថាភៀវមកលេងផង ហើយភៀវមកហើយយើង transit ទៅប្រទេសផ្សេងផង នឹងយើងធ្វើជា passenger hub។ ទី2 cargo hub ហ្នឹងគឺក៏ជាការមណ្ឌលហ្នឹងហើយ នៅក្នុងអានេះ cargo hub ហ្នឹង គឺជាក៏ជាផែនការផនរដ្ឋាភិបាលហ្នឹងគេចង់បានដែរ ហើយក៏ជាយើងចង់បានដែរ ដើម្បីយើងធ្វើ cargo hub ហ្នឹង មជ្ឈមណ្ឌល cargo ហ្នឹង គឺដើម្បីយើងទុកឲ្យគឺថាមានលទ្ធភាព cargo ចេញទៅក្រៅស្រុក យកមកដល់ដាក់នៅក្នុងឃ្លាំងហើយចេញ ហើយពីក្រៅមកដាក់ក្នុងឃ្លាំងហើយចូលមកក្នុងស្រុកយើងផង ហើយបង្វែរពីស្រុកយើងទៅកន្លែងផ្សេងផង ដូចសិង្ហបុរី។